ថ្ងៃនេះថ្ងៃអាទិត្យធម្មតាធ្វើម្ហូបខ្លួនឯងញ៉ាំខ្លួនឯងអញ្ចឹងខ្ញុំឆាសាច់ជ្រូករបៀប Mongolian បាទមានបន្លែគ្រប់មុខលាយចូលគ្នាបង្គាអាហារល្ងាចរបស់ខ្ញុំអញ្ចឹងបងប្អូនតាមដានទស្សនាវិធីសាស្ត្រនៃការធ្វើឆាសាច់ជ្រូក Mongolian របស់ខ្ញុំបាទនិយាយទៅខ្ញុំខ្ជិលនិយាយរាយរាប់បរិយាយអីច្រើនអមទៅដោយការអធិប្បាយផ្សេងផ្សេងៗដែលខ្ញុំភ្ជាប់ក្នុងវីដេអូនេះអឺ ផ្លាស់ប្ដូរការសេពគប់គឺផ្លាស់ប្ដូរវាសនាអ្នកនៅជាមួយអ្នកមានអ្នកអាចនឹងមាននៅជាមួយថៅកែអ្នកអាចនឹងក្លាយជាថៅកែនៅជាមួយក្រុមអ្នកលេងល្បែងអ្នកអាចនឹងចេះលេងល្បែងនៅជាមួយក្រុមអ្នកផឹកអ្នកអាចនឹងចេះផឹកមិត្តភ័ក្តិល្បែងបញ្ចុះបញ្ចូលអ្នកឲ្យលេងល្បែងមិត្តភ័ក្តិផឹកអាចបង្រៀនអ្នកឲ្យចេះផឹកដូច្នេះផ្លាស់ប្ដូរការសេពគប់គឺផ្លាស់ប្ដូរវាសនាអ្នក លីកាស៊ីងជាមហាសេដ្ឋីដ៏កំពូលរបស់ហុងកុងពេលគាត់ចូលនិវត្តន៍បានឲ្យប្រាក់ទៅតែកងឡានដែលនៅជាមួយគាត់30ឆ្នាំចំនួន10លានដុល្លារហុងកុងហើយគាត់ប្រាប់ទៅតែកងឡាននោះថាអ្នកបើកឡានឲ្យខ្ញុំប្រកបដោយមនសិការអស់រយៈពេល30ឆ្នាំហើយមិនដែលមានបញ្ហាអ្វីកើតឡើងឡើយអ្នកតែងតែខិតខំប្រឹងប្រែងយកចិត្តទុកដាក់លើការងារឥឡូវនេះខ្ញុំអាយុ90ឆ្នាំហើយខ្ញុំក៏ត្រូវចូលនិវត្តន៍ដែរ អ្នកយក10លាននេះទៅចាយវាយរឹតត្បិតបន្តិចដើម្បីចាយឲ្យគ្រប់ក្នុងជីវិតនេះរស់នៅរីករាយនឹងជីវិតមួយនេះចុះគាត់ស្មានតែតកងឡានទទួលយកនិងអរគុណគាត់ពីព្រោះប្រាក់ខែតកងឡានតែ20000ហុងកុងតែប៉ុណ្ណោះប៉ុន្តែតកងឡានបដិសេធដោយនិយាយថាលោកថៅកែខ្ញុំមានឱកាសបានបើកឡានជូនលោកអស់រយៈពេល30ឆ្នាំនេះគឺជាភាពរីករាយរបស់ខ្ញុំហើយខ្ញុំបានរៀនចេះច្រើនរាប់មិនអស់ពីលោក ថែមទាំងបានរៀនពីហេតុនិងផលនៃការធ្វើជាមនុស្សអាចបើកឡានជូនលោកថៅកែគឺជាសេរីរុងរឿងរបស់គ្រួសារខ្ញុំពេញមួយចំនួនលុយ10លាននេះខ្ញុំមិនទទួលយកទេទ្រព្យសម្បត្តិ1000លានគឺខ្ញុំមានហើយលោកលីកាស៊ីងបានសួរថាប្រាក់ខែអ្នកតែប្រមាណម៉ឺនសោះហេតុអ្វីអ្នកមានលុយដល់ទៅ1000លានតែកងឡានឆ្លើយថាលោកថៅកែក្នុងរយៈពេល30ឆ្នាំនេះខ្ញុំតែងតែនៅពីក្រោយលោកប្រជុំលោកនិយាយទូរស័ព្ទលោកនិយាយថាបានភាគហ៊ុនណាឡើងថ្លៃខ្ញុំក៏ទិញតាមលោកបន្តិចបន្តួចលោកថាដីកន្លែងណាឡើងថ្លៃខ្ញុំក៏ទិញតាមលោកដែរដូច្នេះរយៈពេល30ឆ្នាំនេះខ្ញុំមានលុយ1000លានអ្នកទាំងអស់គ្នាយល់ស្របទេថានៅជាមួយអន្ត្រីនឹងចេះហោះហើរដោយអន្ត្រីដៃគូមានគុណធម៌និងលើកកម្ពស់ខ្លួនឯងនៅចិត្តគុជអ្នកនឹងមានពណ៌ក្រហមនៅចិត្តទឹកថ្នាំខ្មៅអ្នកនឹងមានពណ៌ខ្មៅសត្វនៅជុំគ្នាជាវងមនុស្សបែងចែកជាក្រុមក្លិនចេញពីផ្កាគឺក្រអូបក្លិនចេញពីបង្គន់ទោះបីបាញ់ទឹកអប់ក៏មិនបាត់ស្អុយដែរដូច្នេះមនុស្សគឺជាផលិតផលនៃបរិស្ថានជុំវិញនៅទីប្រជុំជនរៀនមិនចេះទៅដល់បណ្ណាល័យគឺចង់អានសៀវភៅទៅដល់ KTV គឺចង់ច្រៀងទៅដល់វត្តគឺចង់សមាធិដូច្នេះចង់ឲ្យខ្លួនឯងផ្លាស់ប្ដូរត្រូវចាំគឺត្រូវសេពគប់ឲ្យត្រូវរង្វង់មនុស្ស បាទហើយដាក់ចូលមាត់ភ្លឹបអឺជាតិមក